ប្រសូលលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកសំរងស៊ីថាយុទ្ធនាការឃោសនាបោះឆ្នោតត្រឹម21ថ្ងៃនិងហែក្បួនតែ4ដងគ្រប់គ្រាន់ហើយលោកសាសុខាបង្កើតគណៈកម្មការចំពោះកិច្ចស៊ើបអង្កេតបាតុភិបដែលកើតឡើងនៅខេត្តត្បូងឃ្មុំនិងព្រៃវែងយុវជនស្នើសុំរដ្ឋាភិបាលពិនិត្យឡើងវិញលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោមលោកបារ៉ាក់អូបាម៉ារិះគន់លោកនេតានយ៉ាហ៊ូដោយចំហអាហ្វ្រិកខាងលិចនៅតែប្រយ័ត្នប្រយែងព្រោះអេបូឡានៅមិនទាន់កម្ចាត់បានទាំងស្រុងទេប៉ារីមានទម្រសាធាតុពុលក្នុងបរិយាកាសឡើងហួសការកំណត់ដោយអង្គការសុខភាពពិភពលោក RFI ចំពោះមុខអ្នកគាំទ្រនៅប្រទេសបារាំងកាលពីល្ងាចថ្ងៃទី21មីនាលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសថាការកំណត់ក្នុងច្បាប់បោះឆ្នោតតំណាងរាស្ត្រដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី19មីនាថាយុទ្ធនាការឃោសនាបោះឆ្នោតមានរយៈពេលត្រឹមតែ21ថ្ងៃរីឯការដើរហែក្បួនតាមផ្លូវពេលឃោសនាបោះឆ្នោតត្រឹមតែ4ដងនោះគឺគ្រប់គ្រាន់ហើយទន្ទឹមនឹងនោះលោកសំរងស៊ីក៏បានបញ្ជាក់ជាថ្មីនៅគោលដៅរបស់គណៈបក្សសង្គ្រោះជាតិគឺការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតលីមេងខួររីកាក្នុងកិច្ចប្រជុំជូនព័ត៌មានស្ដីពីព្រឹត្តិការណ៍នយោបាយចុងក្រោយនៅកម្ពុជាកាលពីថ្ងៃ21មីនានៅប្រទេសបារាំងលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានសម្ដែងការពេញចិត្តលើការកំណត់ក្នុងច្បាប់បោះឆ្នោតតំណាងរាស្ត្រដែលរដ្ឋសភាទើបអនុម័តកាលពីថ្ងៃ19មីនាជាមួយច្បាប់កោជបនោះគឺការកំណត់ពីយុទ្ធនាការឃោសនាបោះឆ្នោតរយៈពេល21ថ្ងៃហើយហែក្បួនត្រឹមតែ4ដងប៉ុណ្ណោះតាមលោកសំរងស៊ីឃោសនា21ថ្ងៃរីឯការហែក្បួន4ដងគឺគ្រប់គ្រាន់ហើយព្រោះថានៅប្រទេសបារាំងក៏មិនឃោសនាដល់មួយខែដែរលោកសំរងស៊ីបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិព្រមតាមគណៈបកប្រជាជនកម្ពុជាលើការកាត់បន្ថយថ្ងៃឃោសនាបោះឆ្នោតពី30ថ្ងៃក្នុងច្បាប់ចាស់មកត្រឹម21ថ្ងៃនោះគឺដើម្បីរក្សាអ្វីដែលគណៈបក្សសង្គ្រោះជាតិចង់បាននោះគឺការផ្លាស់ប្ដូរកោជបនិងការដាក់កោជបជាស្ថាប័នមានកំណត់ក្នុងរដ្ឋធម្មនុញ្ញចំពោះការកំណត់ក្នុងច្បាប់បោះឆ្នោតលើសិទ្ធិសេរីភាពដែលមានការកំណត់ផ្ដន្ទាទោសលើសង្គមស៊ីវិលដែលបានជេរប្រមាថបេក្ខជនឬគណៈបកនយោបាយក្នុងពេលឃោសនាបោះឆ្នោតត្រូវបានលោកសំរងស៊ីលើកឡើងថាអាស្រ័យលើការបកស្រាយរបស់កោជបក្នុងនោះគណៈបកសង្គ្រោះជាតិក៏បានកំណត់ថាឲ្យរក្សានៅសិទ្ធិសេរីភាពនៃការបញ្ចេញមតិសរុបមកតាមលោកសំរងស៊ីច្បាប់បោះឆ្នោតនិងច្បាប់កោជបអាចទទួលយកបានទោះបីជាមិនល្អ 100% ក៏ដោយក៏ប៉ុន្តែក៏មិនអាក្រក់ពេកដែរលោកសំរងស៊ីក៏បានបញ្ជាក់ជាថ្មីពីគោលដៅរបស់គណៈបក្សសង្គ្រោះជាតិគឺការផ្លាស់ប្ដូរជាការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតហើយគណៈបក្សសង្គ្រោះជាតិបដិសេធដាច់ខាតនៅការផ្លាស់ប្ដូរដោយប្រើកម្លាំងមានអំពើហិង្សាបង្ហូរឈាមនិងការធ្វើបដិវត្តខុសច្បាប់ជាដើមចំពោះមុខអ្នកគាំទ្រនៅប្រទេសបារាំងលោកសំរងស៊ីក៏លើកឡើងថាសមាជិកភាពកោជបថ្មីមានតុល្យភាពគឺ441ក្នុងនោះ4រូបមកពីគណៈបកប្រជាជនកម្ពុជា4រូបមកពីគណៈបកសង្គ្រោះជាតិនិង1រូបទៀតជាអិសរាជជនកណ្ដាលមិនលំអៀងដែលទទួលស្គាល់ដោយគណៈបកទាំងពីរកោជបថ្មីក៏មានចែងក្នុងរដ្ឋធម្មនុញ្ញនៅថ្ងៃ27មេសាគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាចាប់ផ្ដើមដំណើរការនីតិវិធីជ្រើសរើសបេក្ខជនកោជបមុននឹងដាក់ជូនរដ្ឋសភាប្រជុំអនុម័តនិងប្រកាសសមាជិកភាពទាំង9រូបរបស់កោជបថ្មីនៅថ្ងៃ13មេសាគឺមុនបុណ្យចូលឆ្នាំប្រពៃណីជាតិលោកស្រីទី1អាមេរិក Michelle Obama បានចាក់ចេញពីប្រទេសកម្ពុជាហើយកាលពីព្រឹកថ្ងៃអាទិត្យនេះដែលមានការជូនដំណើរពីលោកស្រីប៊ុនរ៉ានីហ៊ុនសែននៅអាកាសយានដ្ឋានខេត្តសៀមរាបសូមបញ្ជាក់ជូនថាលោកស្រីទី1អាមេរិកបានមកដល់ខេត្តសៀមរាបប្រទេសកម្ពុជាកាលពីយប់ថ្ងៃសុក្រទី20មីនានៅក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោកស្រីនៅកម្ពុជាដើម្បីលើកស្ទួយវិស័យអប់រំដល់យុវនារីកម្ពុជាចំណែកលោកស្រី Nancy Pelosi មេដឹកនាំសភាភាគតិចរបស់តំណាងរាស្ត្រសហរដ្ឋអាមេរិកក្រុងនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី30ខែមីនាឆ្នាំ2015ខាងមុខនេះបើតាមការដឹងពីទីភ្នាក់ងារព័ត៌មានជាតិកម្ពុជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅថ្ងៃអាទិត្យទី22មីនានេះបានសម្រេចបង្កើតគណៈកម្មការចំពោះកិច្ចមួយដែលមានសមាជិកភាពចំនួន9រូបដើម្បីចុះធ្វើអធិការកិច្ចនៅបាតុភិបដែលបានកើតឡើងនៅក្នុងពេលបំពេញភារកិច្ចរបស់នាយទាហានរងនៃកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងកាលពីថ្ងៃទី19មីនាឆ្នាំ2015កន្លងទៅនេះបាតុភិបកាលពីថ្ងៃទី19មីនាកន្លងទៅបានកើតឡើងដោយសារតែមន្ត្រីកងរាជអាវុធ
ហាត់ដែលស្ថិតនៅក្នុងភូមិសាស្ត្រខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងបានបាញ់គំរាមទៅលើអ្នកបើកបរឡានដឹកស្រូវមួយគ្រឿងដែលនាំឲ្យមានការរិះគន់ពេញបណ្ដាញសង្គម Facebook រូបភាពនៃបាតុភិបនោះក៏បានបង្ហាញពីការធ្វើទារុណកម្មហួសប្រមាណពីសំណាក់មន្ត្រីកងរាជអាវុធហត្ថទៅលើអ្នកបើកបររថយន្តនិងព្រុសឡានដែលបានបើកកិច្ចពីជញ្ជីងថ្លឹងគណៈកម្មការចំពោះកិច្ចនេះនឹងចុះធ្វើការស៊ើបអង្កេតចាប់ពីថ្ងៃស្អែកនេះរួចធ្វើរបាយការណ៍ទៅកាន់លោកសាសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដើម្បីពិនិត្យនិងសម្រេចសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសគណៈកម្មការចំពោះកិច្ចនេះគឺមានទូរទស្សន៍ចុះទៅធ្វើអធិការកិច្ចនៅបរិបទដែលបានកើតឡើងក្នុងពេលកំពុងភារកិច្ចរបស់នីតិវិធីរងនៃកងរាជអាវុធហត្ថនៅខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងដែលបានកើតឡើងការពីដែលមានបរិបទកើតពីថ្ងៃទី19មីនាឆ្នាំ2015ហ្នឹងណាដែលអញ្ចឹងគឺពេលដែលកម្មការនឹងចុះទៅគឺហើយទៅធ្វើការត្រួតពិនិត្យមើលថាតើមានខុសឆ្គងនៅក្នុងពេលបំពេញភារកិច្ចនោះមែនឬអត់ដើម្បីធ្វើរបាយការណ៍ជូនមករដ្ឋាភិបាលជាការវិញដើម្បីធ្វើការដើម្បីឲ្យគាត់ធ្វើការសម្រាប់តើត្រូវបានគាត់ជាការធ្វើអរគុណវ៉ាសំណប់ដែលបានរៀបចំប្រសាសន៍របស់លោកខេងទីតូអំបញ្ញមុននេះគម្រោងបំពាក់បរិខាសុវត្ថិភាពចរាចរណ៍សម្រាប់កំណត់ផ្លូវជាតិលេខ3ពីកំពតដល់វារិញនិងផ្លូវជាតិលេខ48ពីចំការលួងដល់ទីរួមខេត្តកោះកុងបានចាប់ផ្ដើមហើយនេះបើយោងតាមទីភ្នាក់ងារព័ត៌មានកម្ពុជាដែលរាយការណ៍ថាទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េក្វៃកាបានប្រគល់សម្ភារៈបរិខាទាំងនោះឲ្យក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាកាលពីថ្ងៃប្រហ័សនៅខេត្តកំពតនៅក្នុងក្របខ័ណ្ឌនៃជំនួយតម្លៃ$3.2 លានឯមៀកជួនព័ត៌មានពិស្ដារកំណត់ផ្លូវជាតិលេខ3ពីកំពតដល់វាលរិញចម្ងាយ53គីឡូម៉ែត្រនិងផ្លូវជាតិលេខ48ពីចំការលួងដល់ទីរួមខេត្តកោះកុងចម្ងាយ158គីឡូម៉ែត្រត្រូវបំពាក់ដោយបរិខាសុវត្ថិភាពចរាចរណ៍ដែលជាជំនួយតម្លៃ$3.2 លានរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP បានឲ្យដឹងកាលពីម្សិលមិញថាគម្រោងនេះបានចាប់ផ្ដើមហើយបន្ទាប់ពីពិធីប្រគល់និងទទួលសម្ភារៈបរិក្ខារទាំងនោះបានរៀបចំធ្វើឡើងកាលពីថ្ងៃប្រហ័សនៅខេត្តកំពតបើតាម AKP រដ្ឋមន្ត្រីក្រសួងសាធារណការកម្ពុជាបានអះអាងថាសមិទ្ធផលជាសម្ភារៈបរិក្ខារដែលត្រូវប្រើសម្រាប់បំពាក់និងកែសម្រួលផ្នែកខ្លះនៃកំណត់ផ្លូវទាំងពីរនោះមិនត្រឹមតែជួយការពារអាយុជីវិតប្រជាពលរដ្ឋកម្ពុជាឲ្យរួចផុតពីគ្រោះថ្នាក់ចរាចរណ៍ប៉ុណ្ណោះទេប៉ុន្តែសមិទ្ធផលទាំងនេះក៏ជួយដល់ការជំរុញកំណើនសេដ្ឋកិច្ចនិងសង្គមកម្ពុជានិងប្រជាពលរដ្ឋក្នុងតំបន់អាស៊ានទាំងមូលលោកត្រាំអ៊ីលទឹកបានឲ្យដឹងតាមរយៈ AKP ថាផ្លូវទាំងពីរខ្សែនេះជាផ្នែកមួយនៃផ្លូវអាស៊ានលេខ123ដែលភ្ជាប់ពីព្រំដែនកម្ពុជាថៃនៅកោះកុងមកកំណត់ផ្លូវជាតិលេខ3កាត់តាមផ្លូវជាតិលេខ33ហើយភ្ជាប់ព្រំដែនកម្ពុជាវៀតណាមនៅម្ដុំលោកខេត្តកំពតលោករដ្ឋមន្ត្រីបន្តទៀតថាការដឹកជញ្ជូនតាមបណ្ដាញផ្លូវជាតិលេខ3និងលេខ48នេះក៏អាចជួយសម្រួលដល់សកម្មភាពដឹកជញ្ជូនទៅកាន់កំពង់ផែអន្តរជាតិនានាក្នុងតំបន់តាមរយៈកំពង់ផែខេត្តព្រះសីហនុផងដែរគម្រោងបំពាក់សម្ភារៈបរិក្ខារនិងកែលម្អស្ថានភាពផ្លូវដើម្បីលើកកម្ពស់សុវត្ថិភាពចរាចរណ៍នេះក៏ជាចំណែកមួយក្នុងការជួយដល់ការខិតខំរបស់គណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ក្នុងការកាត់បន្ថយចំនួនអ្នកស្លាប់និងករណីគ្រោះថ្នាក់ចរាចរណ៍ដែលជាគោលនយោបាយអាទិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាអង្គការសហប្រជាជាតិផងដែរនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP ដែលផ្អែកតាមសម្ដីរបស់លោករដ្ឋមន្ត្រីត្រាំអ៊ីលទឹកទន្ទឹមនឹងនេះដែរបើតាម AKP អ្នកស្រីបែលសុភីប្រធានការិយាល័យទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាបានថ្លែងផងដែរថាដើម្បីឲ្យគម្រោងនេះសម្រេចបានជោគជ័យហើយការសហការរវាងប្រទេសទាំងពីរទទួលបានជោគជ័យអ្នកស្រីសង្ឃឹមថាអ្នកទាំងអស់គ្នាដែលពាក់ព័ន្ធក្នុងគម្រោងបំពាក់បរិក្ខារសុវត្ថិភាពចរាចរណ៍នៅលើផ្លូវជាតិលេខ3និងផ្លូវជាតិលេខ48នេះនឹងស្គាល់ពីតួនាទីរៀងៗខ្លួនជាមិនខានជំវិញប្រធានបទនេះលោកអ្នកបានស្ដាប់ព័ត៌មានកាន់តែលម្អិតនៅក្នុងនីតិភាពប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះ
អង្គការ Plan កម្ពុជានៅក្នុងឱកាសទិវាទឹកពិភពលោកបានតបភ្ជាប់បណ្ដាញទឹកស្អាតនៅតាមសាលាចំនួន24នៅក្នុងខេត្តសៀមរាបការតទឹកដែលបន្តធ្វើឡើងទាំងយប់ដល់ព្រលឹមធ្វើយ៉ាងណាឲ្យហើយមុនថ្ងៃរះលោកទេពសីហាមន្ត្រីព័ត៌មានរបស់អង្គការ Plan បានឲ្យដឹងថាការដាក់សម្ពោធឲ្យប្រើប្រាស់ទឹកស្អាតនេះនឹងត្រូវធ្វើឡើងនាព្រឹកថ្ងៃច័ន្ទទី23មីនាស្អែកនេះហើយគម្រោងរៀបចំបណ្ដាញទឹកនេះធ្វើឡើងនៅក្នុងគោលដៅផ្ដល់ទឹកស្អាតជូនដល់ប្រជាជនខេត្តសៀមរាបពិសេសគឺសិស្សានុសិស្សចំណែកក្រុមបណ្ដាញយុវជនកម្ពុជាបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យឡើងវិញលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2បើទោះបីជាការសាងសង់សម្រេចបាន 30% ហើយក្តីថ្លែងនៅក្នុងកិច្ចពិភាក្សានៅក្នុងទិវាទឹកពិភពលោកខួបលើកទី22នៅឯសាកលវិទ្យាល័យ Zaman នាថ្ងៃទី22មីនានេះក្រុមបណ្ដាញយុវជនកម្ពុជាបានលើកឡើងអំពីផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ដែលស្ថិតនៅតាមដងទន្លេសេសានក្នុងខេត្តស្ទឹងត្រែងនិងនិយាយអំពីអនាគតរបស់ទន្លេមេគង្គផងដែរលោកទឹមម៉ាឡៃប្រធានបណ្ដាញយុវជនកម្ពុជាបានលើកឡើងថាពួកគេនៅតែមានសង្ឃឹមថានៅក្នុងការជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យឡើងវិញលើគម្រោងសាងសង់នេះដែលផ្អែកទៅលើកត្តាផលប៉ះពាល់ដែលឡែកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនឹងរៀបចំសន្និសីទនិងបទបង្ហាញស្ដីអំពីសក្តានុពលនៃវិស័យអេកូទេសចរកម្មវិធីនេះធ្វើឡើងនៅថ្ងៃច័ន្ទទី23មីនាស្អែកនៅអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YRDP នៅក្នុងក្រុងភ្នំពេញតាមសេចក្តីប្រកាសព័ត៌មានក៏នឹងមានការបញ្ចាំងខ្សែវីដេអូនិយាយអំពីតំបន់ទេសចរនៅអរ៉ែងផងដែរបើតាមសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរការរៀបចំកម្មវិធីនេះឡើងគឺដើម្បីអំពាវនាវឲ្យតំបន់អរ៉ែងខ្លាយទៅជាតំបន់អេកូទេសចរពិតប្រាកដបញ្ជាការកាប់ព្រៃឈើខុសច្បាប់និងការកសាងទំនប់វារីអគ្គិសនីនៅតំបន់នោះយើងផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយពីអ៊ីស្រាអែលអាមេរិកការបោះឆ្នោតសភានៅអ៊ីស្រាអែលទើបតែបានបញ្ចប់ទៅដោយជ័យជំនះទៅបានទៅលើគណៈបករបស់លោកនេតានីយ៉ាហ៊ូនាយករដ្ឋមន្ត្រីបច្ចុប្បន្នរបស់អ៊ីស្រាអែលនេះគឺជាជ័យជំនះដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតដែលសហរដ្ឋអាមេរិកបានសម្ដែងការខកចិត្តជាខ្លាំងប៉ុន្មានថ្ងៃចុងក្រោយនេះសម្ដីរិះគន់មានកាន់តែខ្លាំងទៅលើលោកនេតានីយ៉ាហ៊ូពីសំណាក់ថ្នាក់ដឹកនាំអាមេរិកជាពិសេសលោកបារ៉ាក់អូបាម៉ាតែម្ដងដែលបាននិយាយរិះគន់ចំទៅលើសកម្មភាពមិនគួរសមមួយចំនួនរបស់លោកនេតានីយ៉ាហ៊ូមុនពេលបោះឆ្នោតដែលបង្ហាញពីទឹកចិត្តស្អប់ខ្ពើមជនជាតិអារ៉ាប់ប៉ាឡេស្ទីនរបស់លោកនេតានីយ៉ាហ៊ូមកពិសេសជូនព័ត៌មានពិស្ដាគ្មាននរណាម្នាក់មិនសម្ដែងការភ្ញាក់ផ្អើលនោះទេជុំវិញជ័យជំនះរបស់លោកនេតាន់យ៉ាហ៊ូក្នុងពេលបោះឆ្នោតសភាអ៊ីស្រាអែលកន្លងទៅនេះព្រោះថារហូតដល់នាទីចុងក្រោយមុនការបោះឆ្នោតការស្ទាបស្ទង់មតិទូទៅបានបង្ហាញថាលោកនេតាន់យ៉ាហ៊ូប្រកាសជាមិនបានសម្លេងឆ្នោតភាគច្រើននោះទេប៉ុន្តែទោះបីជាយ៉ាងណានេះជាការសម្រេចចិត្តរបស់ប្រជាជាតិអ៊ីស្រាអែលទាំងមូលសហរដ្ឋអាមេរិកដែលកន្លងមកជាមិត្តចាក់ទឹកមិនលិចជាមួយអ៊ីស្រាអែលប៉ុន្តែពេលនេះហាក់ក្លាយជាអ្នកទី1ដែលហ៊ានរិះគន់ដោយចំហទៅលើលោកនេតាន់យ៉ាហ៊ូរដ្ឋាភិបាលរបស់លោកបារ៉ាក់អូបាម៉ាមិនចុះសម្រុងនឹងគោលនយោបាយរបស់លោកនេតាន់យ៉ាហ៊ូទាក់ទិនទៅនឹងបញ្ហាសន្តិសុខតំបន់ដាងបូព៌ានិងការបញ្ចប់ជម្លោះរវាងអ៊ីស្រាអែលប៉ាឡេស្ទីនថ្លែងក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍កាលពីថ្ងៃសុក្រលោកបារ៉ាក់អូបាម៉ាបាននិយាយរិះគន់ចំពីសកម្មភាពរបស់លោកនេតាន់យ៉ាហ៊ូក្នុងថ្ងៃបោះឆ្នោតនៅអ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូបានធ្វើវីដេអូមួយដាក់នៅលើទំព័រ Facebook របស់លោកនៅថ្ងៃនោះដែលមានខ្លឹមសារថាអំណាចរបស់ក្រុមស្ដាំនិយមកំពុងតែជួបគ្រោះថ្នាក់ហើយព្រោះថាមានប្រជាជនអារ៉ាប់អ៊ីស្រាអែលទៅបោះឆ្នោតច្រើនណាស់សម្ដីបែបនេះរបស់លោកនេតាន់យ៉ាហ៊ូត្រូវបានលោកបារ៉ាក់អូបាម៉ាចាត់ទុកថាជាការឆ្គាំឆ្គងខ្លាំងណាស់ក្នុងនាមអ៊ីស្រាអែលដែលជាប្រទេសដែលមានរបបប្រជាធិបតេយ្យសេរីពាក្យថាប្រជាធិបតេយ្យមានន័យថាប្រជាជនគ្រប់ពូជសាសន៍មានសិទ្ធិស្មើគ្នាលើឆាកនយោបាយក្នុងការបញ្ចេញមតិរបស់ខ្លួនពាក្យសម្ដីរបស់លោកនេតាន់យ៉ាហ៊ូបង្ហាញយ៉ាងច្បាស់ថាលោកស្អប់ខ្ពើមជនជាតិអ៊ីស្រាអែលដែលមិនមែនកាន់សាសនាយូវីសចំណុចសំខាន់ដែលរដ្ឋាភិបាលអាមេរិកមិនពេញចិត្តលោកនេតាន់យ៉ាហ៊ូគឺអត្តចរិតសួនទូនិយមគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនរបស់ជនជាតិយូវីសជ្រុលហួសហេតុពេកលោកនេតាន់យ៉ាហ៊ូបានជ្រើសរើសនយោបាយជាតិនិយមជ្រុលការពារតែជនជាតិយូវីសមិនខ្វល់ពីជាតិសាសន៍ដទៃដូចជាជនជាតិអារ៉ាប់ប៉ាឡេស្ទីនជាដើមអ្នកនាំពាក្យសេតវិមានម្នាក់ធ្លាប់បានបញ្ជាក់ថាដរាបណាមាននេតាន់យ៉ាហ៊ូអ៊ីស្រាអែលមិនអនុញ្ញាតឲ្យមានរដ្ឋប៉ាឡេស្ទីនពេញអធិបតេយ្យឡើយរដ្ឋាភិបាលអាមេរិកបានរិះគន់ថាលោកនេតាន់យ៉ាហ៊ូមានចេតនាអូសបន្លាយបញ្ហាជាមួយប៉ាឡេស្ទីនធ្វើយ៉ាងណាមិនឲ្យប៉ាឡេស្ទីនងើបមុខរួចជាដាច់ខាតនយោបាយបែបនេះជាគ្រោះថ្នាក់ធំណាស់ដល់ស្ថិរភាពតំបន់ដានបូព៌ាទាំងមូលព្រោះវានឹងធ្វើឲ្យអ្នកកាន់សាសនាអ៊ីស្លាមមានកំហឹងកាន់តែខ្លាំងមន្ត្រីទទួលបន្ទុកផ្នែកធាតុអាកាសរបស់ចិននៅថ្ងៃអាទិត្យនេះបានចេញសេចក្តីព្រមានពីការប្រែប្រួលអាកាសធាតុនៅក្នុងសេចក្តីប្រកាសនោះឲ្យដឹងថាការកើនឡើងនៃកម្ដៅផែនដីនឹងធ្វើឲ្យមានឥទ្ធិពលអាក្រក់ទៅលើប្រទេសដែលមានប្រជាជនដ៏ច្រើនមួយនេះ
ចំណែករដ្ឋាភិបាលនិងអាជ្ញាធរក្រុងប៉ារីនៅថ្ងៃសៅរ៍បានសម្រេចចាត់វិធានការមិនយកថ្លៃការធ្វើដំណើរតាមមធ្យោបាយសាធារណៈនិងតម្រូវឲ្យយានយន្តឯកជនបើកបរឆ្លាស់គ្នាមួយថ្ងៃលេខសេសមួយថ្ងៃលេខគូនៅក្នុងតំបន់និងក្នុងជុំវិញរដ្ឋធានីនៅថ្ងៃច័ន្ទស្អែកនេះដើម្បីកាត់បន្ថយការបញ្ចេញផ្សែងពុលមានសារធាតុឆ្មារបំផុតបានឡើងហួសកម្រិតកំណត់ដោយអង្គការសុខភាពពិភពលោកប៉ុន្តែទោះជាយ៉ាងដូចនេះក្តីក៏ប៉ារីនៅតែមិនទាន់ត្រូវបានចាត់ទុកថាជាក្រុងដែលមានផ្សែងពុលខ្លាំងជាងគេនៅលើពិភពលោកនៅឡើយទេហើយអ្វីបានជាដូច្នេះបន្តិចទៀតនេះយើងនឹងមានអន្តរាគមន៍ពីអៀងសុកមិញក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានកិច្ចប្រជុំបន្ទាន់មួយនៅក្នុងថ្ងៃអាទិត្យនេះលើករណីអំពើហិង្សាដែលបានកើតឡើងនៅក្នុងប្រទេសយេម៉ែនក្រោយពីសហរដ្ឋអាមេរិកបានជំនឿប្រជាពលរដ្ឋរបស់ខ្លួនក្រោមមូលហេតុសុវត្ថិភាពសឿមភិរៈជួនព័ត៌មានពិស្ដាការប្រជុំនឹងចាប់ផ្ដើមតាមរយៈការស្នើសុំរបស់ប្រធានាធិបតីប្រទេសយេម៉ែនបន្ទាប់ពីមានអំពើហិង្សាផ្ទុះគ្រាប់បែកអតិឃាតមួយបានកើតឡើងហើយបានសម្លាប់មនុស្សប្រមាណ142នាក់ការបំផ្ទុះគ្រាប់បែកអតិឃាតនេះត្រូវបានអះអាងថាបង្កឡើងដោយក្រុមអង្គការរដ្ឋអ៊ីស្លាមនិកាយស៊ូនីកាលពីថ្ងៃសុក្រទី20ខែមីនាតាមរយៈលិខិតមួយរបស់ខ្លួនកាលពីថ្ងៃសុក្រប្រធានាធិបតីប្រទេសយេម៉ែនលោកហាឌីបានសរសេរថាអំពើហិង្សានិងអក្រិតកម្មដែលបង្កឡើងដោយក្រុមឧទាមហាធីរួមទាំងក្រុមសម្ព័ន្ធមិត្តរបស់ពួកគេមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់សន្តិសុខក្នុងប្រទេសយេម៉ែនប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខក្នុងតំបន់និងពិភពលោកផងដែរក្នុងលិខិតដដែលនោះលោកប្រធានាធិបតីប្រទេសយេម៉ែនបានសរសេរថាខ្ញុំសូមអំពាវនាវសម្រាប់ការអន្តរាគមន៍របស់អ្នកលើគ្រប់មធ្យោបាយទាំងអស់ដែលមានដើម្បីបញ្ឈប់នូវការឈ្លានពានមកលើរដ្ឋាភិបាលស្របច្បាប់ដែលអាចធ្វើឲ្យមានការបែកបាក់និងធ្វើឲ្យប្រទេសយេម៉ែនគ្មានស្ថិរភាពនិងសន្តិភាពកិច្ចប្រជុំនឹងធ្វើឡើងដោយអនុញ្ញាតឲ្យបេសកជននៃប្រទេសជាសមាជិកទាំង15របស់អង្គការសហប្រជាជាតិបានស្ដាប់នូវស្ថានភាពបច្ចុប្បន្នរបស់ប្រទេសយេម៉ែនជាកិច្ចប្រជុំដែលធ្វើឡើងដោយមានវត្តមានរបស់ទីប្រឹក្សាពិសេសប្រចាំអង្គការសហប្រជាជាតិលោកយ៉ាម៉លបេណូម៉ាដែលជាបុគ្គលម្នាក់បានចូលរួមយ៉ាងសកម្មក្នុងការផ្សះផ្សាសម្រុះសម្រួលចំនួនជាច្រើនខែមកហើយក្នុងប្រទេសយេម៉ែនតំណាងមកពីប្រទេសយេម៉ែននិងប្រទេសកាតានឹងជួបគ្នាក្នុងជំនួបបិទទ្វារមួយមុនពេលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកកិច្ចប្រជុំផ្លូវការមន្ត្រីការទូតបានបញ្ជាក់ថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចនឹងអនុម័តនៅសេចក្តីប្រកាសមួយក្នុងថ្ងៃនោះផងដែរប៉ុន្តែសេចក្តីប្រកាសនោះប្រហែលមិនមែនជាដំណោះស្រាយសម្រាប់យេម៉ែននោះទេចំណែកឯការស្វែងរកដំណោះស្រាយដ៏ល្អមួយសម្រាប់យេម៉ែនគឺមិនអាចធ្វើឡើងក្នុងរយៈពេលប៉ុន្មានម៉ោងនេះបានទេប្រទេសយេម៉ែនបច្ចុប្បន្នកំពុងស្ថិតនៅក្នុងស្ថានភាពមួយដែលធ្លាក់ទៅរកសង្គ្រាមស៊ីវិលដោយសារតែបញ្ហាមួយចំនួនដូចជាបញ្ហាវិបត្តិនយោបាយបញ្ហាទឹកដីនិងការកើនឡើងនៃអំពើហិង្សារវាងក្រុមឧទាមហាធីក្រុមអ៊ីស្លាមនិកាយស៊ូនីនិងក្រុមអាល់កៃដាថ្មីត្បិតតែមេរោគអេបូឡាហាក់កំពុងសាបរលាបពីតំបន់អាហ្វ្រិកខាងលិចនៅក្នុងរយៈពេល2ខែចុងក្រោយនេះប៉ុន្តែមេរោគនេះនៅមិនបាត់អស់ទាំងស្រុងនៅឡើយទេកាលពីថ្ងៃសៅរ៍ទី21មីនាមានករណីថ្មីមួយនៅប្រទេសលីបេរីយ៉ាចំណែកឯនៅប្រទេសហ្គីណេនៅក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះមានករណីឆ្លងមេរោគនេះចំនួន95ករណីប្រទេសសេរ៉ាឡេអូនបានចាត់វិធានការដើម្បីទប់ស្កាត់ដោយបានដាក់បម្រាមមិនឲ្យមនុស្សចេញទៅណាទាំងអស់នៅក្នុងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី27មីនាតទៅដើម្បីធ្វើការស្រាវជ្រាវរកករណីសង្ស័យមកពិសេសជូនព័ត៌មានពិស្ដាប្រទេស3នៅតំបន់អាហ្វ្រិកខាងលិចមានសេរ៉ាឡេអូនហ្គីណេនិងលីបេរីយ៉ានៅមិនទាន់ទម្លាក់ដៃឈប់ប្រុងប្រយ័ត្ននឹងការរីករាលដាលនៃមេរោគអេបូឡាដ៏កាចសាហាវនៅឡើយទេចាប់តាំងពីមានលេខករណីដំបូងប្រទេសទាំង3រួមជាមួយសហគមន៍អន្តរជាតិអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានជួយគ្នាសស្រាក់សស្រាំក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលនៃមេរោគនេះចាប់តាំងពីដើមឆ្នាំ2015នេះពុំមានករណីឆ្លងមេរោគអេបូឡាថ្មីបន្ថែមទៀតទេប៉ុន្តែប្រទេសទាំង3នៅតែបន្តធ្វើការប្រុងប្រយ័ត្នវាជាការត្រឹមត្រូវណាស់ព្រោះថាក្នុងរយៈពេលមួយសប្តាហ៍កន្លងទៅនេះករណីឆ្លងមេរោគអេបូឡាហាក់បានងើបឡើងវិញនៅប្រទេសហ្គីណេដែលមានករណីសង្ស័យថ្មីចំនួន95ករណីដែលភាគច្រើននៅក្រុងកូណាគ្រីតែម្ដងលោកប្រធានាធិបតីហ្គីណេបានថ្លែងថាយើងមិនត្រូវភ្លេចខ្លួនទុកឲ្យមេរោគអេបូឡាវិលមកយាយីអាយុជីវិតប្រជាជនឡើយ
អង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានសម្ដែងការព្រួយបារម្ភដោយសារតែប្រជាជនហ្គីណេភាគច្រើនធ្វើដំណើរបំលាស់ទីច្រើនណាស់ដូច្នេះមានន័យថាគេនឹងអាចប្រឈមមុខនឹងការឆ្លងរីករាលដាលទៅតំបន់ផ្សេងនិងប្រទេសផ្សេងទៀតជាមួយនឹងករណីឆ្លងថ្មីទាំងនេះចំណែកនៅប្រទេសលីបេរីយ៉ាឯណោះមានករណីថ្មីមួយទៀតដែរដែលបានរកឃើញកាលពីថ្ងៃសៅរ៍ទី21មីនាម្សិលមិញនេះករណីនេះគឺស្ត្រីជនជាតិលីបេរីយ៉ាម្នាក់ដែលបានឆ្លងមេរោគអេបូឡាតាមការសង្ស័យស្ត្រីនោះបានរួមភេទជាមួយបុរសម្នាក់ដែលធ្លាប់ឆ្លងមេរោគអេបូឡាប៉ុន្តែបានជាសះស្បើយទៅវិញអ្នកជំនាញបានពន្យល់ថាមេរោគអេបូឡាអាចសំងំនៅក្នុងទឹកកាមរបស់បុរសនោះក្នុងរយៈពេល3ខែមុននឹងងាប់អស់ឥទ្ធិពលអ្វីត្បិតតែបុរសនោះជាសះស្បើយហើយក៏ដោយអ្នកនាំពាក្យរដ្ឋាភិបាលលីបេរីយ៉ាបានបញ្ជាក់ប្រាប់អ្នកយកព័ត៌មាន AFE ថារដ្ឋាភិបាលកំពុងត្រួតពិនិត្យករណីនេះដោយប្រុងប្រយ័ត្នជាទីបំផុតហើយអាជ្ញាធរបានត្រៀមលក្ខណៈជាស្រេចដើម្បីទប់ស្កាត់ក្នុងករណីមានឆ្លងករណីថ្មីទៀតលោកបន្តថាបើហ្គីណេនិងសេរ៉ាលីអូនដែលជាប្រទេសក្បែរខាងមានករណីឆ្លងថ្មីមានន័យថាលីបេរីយ៉ាក៏កំពុងតែប្រឈមមុខនឹងគ្រោះថ្នាក់ដែរយ៉ាងណាមិញនៅប្រទេសសេរ៉ាលីអូនរដ្ឋាភិបាលបានចេញសេចក្តីណែនាំថ្មីមួយនៅថ្ងៃអាទិត្យទី22មីនានេះដោយហាមមិនឲ្យប្រជាជនធ្វើដំណើរទៅណាទាំងអស់ក្នុងរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី27មីនាទៅក្នុងរយៈពេលនេះហាងទំនិញទីផ្សារទូទាំងប្រទេសសេរ៉ាលីអូនត្រូវបិទទ្វារទាំងអស់ហើយប្រជាជនត្រូវនៅក្នុងផ្ទះរៀងៗខ្លួនអាជ្ញាធរសុខាភិបាលនឹងធ្វើការចុះជួបជាមួយប្រជាជនតាមផ្ទះដើម្បីស្វែងរកករណីឆ្លងថ្មីណាមួយជាពិសេសនៅតាមទីកន្លែងដែលធ្លាប់មានអ្នកស្លាប់ដោយសារមេរោគអេបូឡាលោកអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE វិទ្យុបារាំង RFE ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភារប្រចាំថ្ងៃដែលរៀបចំដោយអែមៀកថ្ងៃនេះមៀកបានសម្ភាសជាមួយនឹងលោកនូវឌ្ឍនៈដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានសាធារណការក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំដោយអៀងសុកមិញអធិប្បាយអំពីបញ្ហាបំពុលអាកាសធាតុក្នុងទីក្រុងប៉ារីរបស់បារាំងបន្តមកទៀតលោកអ្នកបានស្ដាប់នីតិបទយកការរបស់អឹមណាវិនប្រធានបទនៃបទយកការរបស់ណាវិននិយាយពីកសិកម្មមិនអាចចិញ្ចឹមជីវិតបានជាមូលហេតុនាំឲ្យមានចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសហើយនៅចុងបញ្ចប់គឺជានីតិប្រវត្តិសាស្ត្រពិភពលោករៀបចំជូនដោយសេនឌីណានៅថ្ងៃនេះឌីណាសូមអធិប្បាយអំពីអន្តរាគមន៍របស់ចិននៅក្នុងសង្គ្រាមកូរ៉េភ្ញៀវប្រចាំថ្ងៃភ្ញៀវរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃអាទិត្យនេះគឺលោកនូវឌ្ឍនៈដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានសាធារណការជាអ្នកនាំពាក្យឲ្យក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាផងលោកនូវឌ្ឍនៈបានឲ្យដឹងថាពីមុនកម្ពុជាសង់ផ្លូវគ្រាន់តែដើម្បីភ្ជាប់ចរាចរណ៍ប៉ុន្តែឥឡូវកម្ពុជាធ្វើផ្លូវដើម្បីគុណភាពនិងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ការថ្លែងថ្ងៃនេះគឺចំពេលដែលស្ថាប័នលោកកំពុងបំពាក់បរិក្ខារសុវត្ថិភាពចរាចរណ៍នៅលើកំណត់ផ្លូវជាតិលេខ3និងលេខ48ក្រោមជំនួយរបស់កូរ៉េសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងអែមៀកនិងលោកនូវឌ្ឍនៈដូចតទៅខ្ញុំសូមជម្រាបសួរលោកនូវឌ្ឍនៈបាទយល់សួរបងខ្ញុំសូមអរគុណលោកនូវឌ្ឍនៈដែលផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះក្នុងនាមជាភ្ញៀវរបស់វិទ្យុយើងជាបឋមតើជំនួយរបស់កូរ៉េដែលមានតម្លៃ$3.2 លានសម្រាប់បំពាក់ឧបករណ៍សម្ភារៈសុវត្ថិភាពនៅលើកំណត់ផ្លូវជាតិលេខ3និងផ្លូវជាតិលេខ48នោះមានអ្វីខ្លះដែរលោកបាទពាក់ព័ន្ធទៅនឹងជំនួយរបស់សាធារណរដ្ឋកូរ៉េទៅលើការបំពាក់សុវត្ថិភាពចរាចរណ៍នៅផ្លូវជាតិលេខ3និងលេខ48ហ្នឹងគឺស្ថាប័នការរបស់កូរ៉េហ្នឹងគឺបំពាក់ទៅលើផ្លាកសញ្ញាចរាចរណ៍ដែលកន្លងមកគឺទៅតាមដងផ្លូវវាមានការខ្វះខាតដូចជាផ្លាកសញ្ញាដំណាប់ល្បឿនហើយផ្លាកសញ្ញាដូចថាមានសាលាក្មេងដើរឆ្លងឬក៏មានសត្វពាហនៈអ្វីនោះហើយបន្ថែមលើនឹងទៀតវាមានរង្វង់មូលបាទរង្វង់មូលនៅខាងយើងខាងវាលវិញណាហើយនឹងផ្លាក8ហ្នឹងក៏មានបំពាក់ផ្លាកសញ្ញាចរាចរណ៍ទៅតាមនោះដែរហើយក្នុងហ្នឹងគឺមានទាំងផ្លាក traffic sign ហ្នឹងហើយនឹង road marking បានន័យថាយើងគូសគំនូសនៅលើផ្លូវថ្នល់គំនូសដែលពុះចែកចរាចរណ៍ជា2
ឬក៏លោកចាស់មកជាដើមហ្នឹងហើយនឹងជាពិសេសគឺមានបកគោសញ្ញាដូចគេហៅថា guide post ណាបាទ my post ហ្នឹងហើយគ្រឿងទាំងអស់ហ្នឹងគេហៅថាគ្រឿងបរិក្ខារផ្លូវថ្នល់ជំនួយនេះគឺជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅលើកំណត់ផ្លូវទាំងពីរហ្នឹងតើវាអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍យ៉ាងដូចម្តេចទៅបើគ្រោះថ្នាក់ចរាចរណ៍គឺមនុស្សជាអ្នកបង្កើតឡើងនោះក៏តាមតួលេខដែលបង្ហាញអំពីមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍នោះគឺថាមូលហេតុធំៗវាមាន3កត្តាគឺកត្តាមនុស្សកត្តាយានយន្តនិងកត្តាផ្លូវអញ្ចឹងណាបាទហើយកត្តាផ្លូវហ្នឹងបើនិយាយទៅមានតែថាជា1%ឬ1.5%ទេតែទួចទេហើយដែលសំខាន់បំផុតគឺកត្តាមនុស្សដែលមានរហូតដល់ជាង 90% បាទហើយបន្ទាប់មកគឺកត្តាយានយន្តហ្នឹងគឺចង់និយាយពីយានយន្តដែលវាមានលក្ខណៈខុសបច្ចេកទេសដូចថាមិនបានចូលជាឬក៏ស្អីយ៉ាងណានោះអានឹងវាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងទៅលើមធ្យោបាយដឹកជញ្ជូនហើយចំពោះកត្តាផ្លូវនេះគឺវាអាចមានក្នុងករណីមានស្បុកមាន់នៅលើដងផ្លូវប៉ុន្តែបញ្ហាស្បុកមាន់នៅដងផ្លូវនោះគឺថាមិនសូវមានទេឲ្យតែសម្រាប់ផ្លូវណាដែលមន្ទីរចាត់ចែងការលើកថែទាំនោះគឺសង្សឹងតែមិនមានទេរឿងស្បុកមាន់គឺយើងបានពង្រឹងជារៀងរាល់ថ្ងៃហើយបញ្ហាផ្លាកសញ្ញាហ្នឹងក៏យើងកាត់ខំបំពាក់ពីមួយឆ្នាំទៅមួយឆ្នាំលើដងផ្លូវដែលវាមានការខ្វះចន្លោះជាពិសេសរឿងការកំណត់ល្បឿនគឺដល់កន្លែងផ្លូវឬក៏និយាយទៅគឺថាអ្វីដែលពាក់ព័ន្ធទៅនឹងគ្រឿងបរិក្ខារផ្លូវថ្នល់គឺយើងខិតខំបំពាក់វាឲ្យវាមានលក្ខណៈគ្រប់គ្រាន់ស្របទៅតាមច្បាប់ផ្លូវថ្នល់ដែលបានចែងថាកណាសាងសង់ផ្លូវថ្នល់ត្រូវតែមានគ្រឿងបរិក្ខារឲ្យសពគ្រប់ហ្នឹងទើបយើងធ្វើការងារសាងសង់គឺស្របទៅតាមច្បាប់ផ្លូវថ្នល់បាទកត្តាផ្លូវថ្នល់ជាមូលហេតុមួយដែរនៅក្នុងចំណោមមូលហេតុសំខាន់ដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍ហើយគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាគឺខ្ពស់ណាស់រាល់ថ្ងៃមនុស្សស្លាប់យ៉ាងតិចក៏5 ទៅ 6 នាក់ដែរក្នុងមួយថ្ងៃនៅកម្ពុជាហើយខ្ញុំឧស្សាហ៍បានឃើញរបស់របរផ្សេងៗដែលគេដាក់នៅលើផ្លូវដែលកំពុងជួសជុលហើយជារបស់របរដែលអាចបង្កគ្រោះថ្នាក់ពេលខ្លះគឺអត់បានដឹងមុនផ្លូវដែលប្រជាជនអ្នកបើកបរធ្លាប់តែប្រើប្រាស់ដូចជាការជីករណ្ដៅឬក៏ការដាក់ដុំថ្មការដាក់រនាំងបង្ខាំងដោយគ្មានពន្លឺសម្រាប់ឲ្យសម្គាល់បានហ្នឹងតើអាហ្នឹងវាជាការងាររបស់ក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាឬក៏ជាការទទួលខុសត្រូវរបស់អ្នកណាដែលដាក់របស់របរផ្សេងៗនៅលើផ្លូវដោយខុសបច្ចេកទេសទាំងនោះលោកបាទជាទូទៅគឺថាបើសិនជាផ្លូវនឹងជាផ្លូវដែលសាងសង់ហើយឬក៏ជាផ្លូវដែលមិនតម្រូវការជួសជុលអីទេគឺវាមិនត្រូវមានរបស់របរនៅលើផ្លូវទេលើកឡើងតែផ្លូវហ្នឹងវាត្រូវការជួសជុលបានន័យថាមានការដ្ឋានទៅតាមកំណត់មួយឬក៏កំណត់ផ្លូវទាំងមូលដូចជាផ្លូវដែលត្រូវសាងសង់ដោយក្រុមហ៊ុនទីសាធារណជនចិនអញ្ចឹងដែរបើដូចថាផ្លូវជាលេខ1អីចឹងគឺថាចាក់តាំងពីភ្នំពេញរហូតដល់សៀមរាបអីចឹងបាទអាហ្នឹងគឺថាយើងដឹងគឺថាដំណត់ផ្លូវហ្នឹងកំពុងតែនៅក្រោមការសាងសង់របស់ក្រុមហ៊ុនចិនជាដើមហ្នឹងប៉ុន្តែជាទូទៅគឺថាឲ្យតែមានការដ្ឋានតិចតួចយ៉ាងណានោះគឺថាយើងតែណែនាំថាត្រូវតែដាក់ផ្លាកសញ្ញាដើម្បីឲ្យអ្នកប្រើប្រាស់ផ្លូវថ្នល់ដឹងថាខាងមុខគឺជាការដ្ឋានបាទហើយបើសិនតែមានជីចម្ដៅយ៉ាងណានោះយើងត្រូវតែមានដាក់ជីឬយើងត្រូវតែមានដាក់ផ្លាកសញ្ញាតែម្ដងគឺថាខាងមុខការដ្ឋានជាដើមគឺថាយើងមានស្តង់ដាររបស់យើងណែនាំជានិច្ចហើយតាមពិតទៅបើសិនជាការងាររបស់មន្ទីរគឺយើងណែនាំជាប្រចាំទៅលើការដាក់ផ្លាកសញ្ញាការដ្ឋានហ្នឹងឬក៏យើងមានជីចម្ដៅហ្នឹងហើយបើសិនបើជាការងាររបស់គម្រោងខាងវិធានពីដៃគូអភិវឌ្ឍន៍នានាដូចជា ADB ឬក៏ World Bank ហើយដែលការងារសាងសង់គឺអនុវត្តទៅដោយក្រុមហ៊ុនម៉ៅកាបាទនោះវាជាភារកិច្ចរបស់ក្រុមហ៊ុនម៉ៅកានោះគាត់ត្រូវតែដាក់ផ្លាកសញ្ញាហ្នឹងតែម្ដងវាជាលក្ខខណ្ឌនៅក្នុងកិច្ចសន្យាបាទហេតុអ្វីបានជាផ្លូវជាតិលេខ3និងផ្លូវជាតិលេខ48ត្រូវបានយកចិត្តទុកដាក់ផ្លាកសញ្ញាហើយផ្លូវជាតិដទៃទៀតនៅខ្វះខាតនៅឡើយលោកបើតាមខ្ញុំដឹងគឺដៃគូអភិវឌ្ឍន៍តែគេហៅថាអ្នកផ្ដល់កម្ចីធ្វើវិធីនោះណាគឺលោកតែងតែសម្លឹងទៅលើខ្សែផ្លូវដែលជាដូចថាតំបន់ដែលលោកចង់និយាយថា interest ដែលមានការចាប់អារម្មណ៍ណាបាទព្រោះថាខាងកូរ៉េគេភាគច្រើនគឺគេចាប់អារម្មណ៍ខាងនេះបន្តិចទៅ
មានដីទឹកគឺតំបន់ខាងផ្នែកមាត់សមុទ្រហ្នឹងគឺមានផ្លូវ33 31ទៅលេខ3ផ្លូវ48គឺតំបន់នេះដីទឹកហ្នឹងហើយបាទអញ្ចឹងហើយបានជំនួយរបស់គេថាវិការរបស់គេហ្នឹងគេបដោតទៅលើទីតាំងណាដែលគេចាប់អារម្មណ៍បាទអានេះព្រោះថាដៃគូអភិវឌ្ឍហ្នឹងវាច្រើនតែរើសទីតាំងទៅតាមចំណង់ចំណូលចិត្តដែរគឺថាវាមិនសូវជាគងគ្នាទេគាត់ថាខាងជប៉ុននេះដែរគាត់ខាងផ្លូវជាតិ1អញ្ចឹងបងផ្នែកខាងការអញ្ចឹងទៅប៉ុន្តែចំពោះផ្លូវជាតិនៅកម្ពុជាផ្សេងទៀតដែលមិនទទួលបានជំនួយឧបត្ថម្ភពីដៃគូអភិវឌ្ឍអាចនឹងមានផ្លាកសញ្ញាគំនូសសម្គាល់ឬក៏សញ្ញាចង្អុលទិសឲ្យបានត្រឹមត្រូវដូចផ្លូវដែលមានជំនួយពីដៃគូអភិវឌ្ឍទេលោកបាទយើងប្រើប្រាស់ថវិកាជាតិជារៀងរាល់ឆ្នាំគឺផ្លូវណាដែលមានការខ្វះខាតផ្លាកសញ្ញាចរាចរណ៍ឬក៏គំនូសចរាចរណ៍ហ្នឹងគឺថាយើងប្រើប្រាស់ថវិកាជាតិដើម្បីឲ្យមន្ទីរនៅតាមខេត្តមួយនោះលោកបំពេញបន្ថែមបាទជារៀងរាល់ឆ្នាំហើយចាប់ពីទីនេះតទៅគឺថាអនុលោមទៅតាមច្បាប់ផ្លូវថ្នល់ថាប្រសិនបើយើងសាងសង់ផ្លូវគឺត្រូវតែធ្វើឲ្យវាមានលក្ខណៈគ្រប់គ្រាន់បានន័យថាកណ្ដាលសាងសង់ផ្លូវមិនមែនសង់តែផ្លូវទេគឺត្រូវតែមានគ្រឿងបរិក្ខារផ្លាកសញ្ញាចរាចរណ៍ប្រព័ន្ធបង្ហូរព្រោះនិយាយទៅគឺមកកាផ្លេតែម្ដងបាទព្រោះលើកមុនយើងថាយើងមានការខ្វះខាតថវិកាហើយជាថាយើងសង់ផ្លូវសិនណាដើម្បីថាភ្ជាប់ចរាចរណ៍ឲ្យបានមាន connectivity ចឹងទៅឲ្យវាភ្ជាប់សិនទៅហើយស្អីចាំយើងគិតក្រោយព្រោះយើងខ្វះបាទឥឡូវនេះគឺថាយើងត្រូវងាកមករកបញ្ហាគុណភាពហើយដែលសំខាន់របស់គឺកាត់បន្ថយគ្រោះចរាចរណ៍ដែលជាចំណុចស្ដៅចំពោះប្រទេសយើងហ្នឹងបាទអញ្ចឹងចាប់ពីថ្ងៃដល់ស្អីគឺថាអ្នកណាដែលសាងសង់ផ្លូវត្រូវតែសាងសង់ទាំងផ្លូវទាំងអ្វីដែលជាតម្រូវការរបស់ផ្លូវបាទទាំងផ្លូវទាំងបរិក្ខារផ្លូវថ្នល់ទាំងប្រព័ន្ធបង្ហូរគឺថាទាំងអស់អ្វីដែលជាបទដ្ឋានជាស្តង់ដារតម្រូវឲ្យគឺត្រូវតែសាងសង់ឲ្យគ្រប់បាទបើតាមលោកមានប្រសាសន៍អំបញ្ញមិញគឺថាបើផ្លូវថ្នល់នៅកម្ពុជាមានស្លាកសញ្ញាសម្គាល់មានគំនូសបំព្រួញគំនូសចង្អុលទិសឬក៏ការបង្ហាញប្រាប់អំពីលក្ខណៈផ្លូវឲ្យបានច្បាស់លាស់គឺអាចចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែរប៉ុន្តែនៅមានកត្តាមនុស្សមួយទៀតដែលជាកត្តាចម្បងនៅក្នុងការបង្កគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវនៅកម្ពុជាអញ្ចឹងតើអាចមានទំនាក់ទំនងអីរវាងកត្តាមនុស្សនិងកត្តាស្លាកសញ្ញាឬក៏គ្រឿងបរិក្ខារសម្រាប់កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវកម្ពុជាហ្នឹងទេលោកផ្លូវខ្លះក៏មានដែរផ្លូវជាតិសំខាន់ក៏មានដែរគ្រឿងបរិក្ខារសុវត្ថិភាពចរាចរណ៍ប៉ុន្តែដូចផ្លូវជាតិលេខ4អីគ្រោះថ្នាក់ចរាចរណ៍មានច្រើនណាស់ផ្លូវជាតិលេខ5ផ្លូវជាតិលេខ6អីហ្នឹងបាទដូចជាបានជំរាបអញ្ចឹងគឺថាដើម្បីកាត់បន្ថយគ្រោះចរាចរណ៍50%ទៅដល់ឆ្នាំ2020តាមគោលនយោបាយរបស់សហប្រជាជាតិហ្នឹងគឺដែលកត្តាផ្លូវថ្នល់គឺមានផ្លូវថ្នល់មានបញ្ហាមនុស្សបញ្ហាជីវយន្តនៃកត្តាប៉ុន្តែអ្វីដែលស្ថិតក្នុងក្របខ័ណ្ឌជាភារកិច្ចរបស់យើងខ្ញុំគឺក្រសួងថាវិការគឺត្រូវថាគិតអ្វីដែលជាភារកិច្ចស្នងរបស់ខ្លួនសិនបានន័យថាគឺផ្លាកសញ្ញាចរាចរណ៍វាមិនមានក្រសួងណាឬក៏ស្ថាប័នណាមកដាក់ឲ្យទេក្រៅពីក្រសួងខ្ញុំអញ្ចឹងយើងត្រូវតែគិតគូរអ្វីដែលជាភារកិច្ចប្រឈមមុនបាទហើយអានឹងទី1ទី2ឬបញ្ហាកត្តាយានយន្តនេះបាទពាក់ព័ន្ធទៅបញ្ហាដឹកជញ្ជូនហ្នឹងគឺថាត្រូវតែពង្រឹងតែគឺថាលើយ៉ាងណាគឺត្រូវតែពង្រឹងការឈៀកការអីហ្នឹងគឺថាឲ្យអ្នកប្រើប្រាស់យានយន្តនេះគឺគាត់មកឈៀកប៉ុន្តែគាត់ថាវិធានការនេះគឺវាត្រូវតែមានស្ថាប័នដទៃចូលរួមដែរដូចជាខាងប៉ូលីសគឺក្រសួងមហាផ្ទៃអីដើម្បីគាត់មានវិធានការផាកពិន័យយ៉ាងណានោះបាទហើយដែលកត្តាធំបំផុតគឺកត្តាមនុស្សនោះវាពាក់ព័ន្ធទៅនឹងស្ថាប័នច្រើនណាស់បាទក្នុងនេះគឺថាវាមានខាងស្ថាប័នធ្វើច្បាប់គឺថាក្រសួងបរិស្ថានគឺឥឡូវនេះគឺយើងបានច្បាប់ចរាចរណ៍ផ្លូវគោកហើយបាទហើយដែលសំខាន់បំផុតគឺថាយ៉ាងណាឲ្យអ្នកប្រើប្រាស់ផ្លូវថ្នល់អ្នកបើកបរហ្នឹងគឺថាជួបជ្រាបអំពីច្បាប់ចរាចរណ៍ផ្លូវគោកនេះហើយមួយទៀតគឺពាក់ព័ន្ធទៅនឹងការអប់រំបាទការអប់រំហ្នឹងគឺគួរតែមានស្ថាប័នដទៃចូលរួមដូចជាក្រសួងអប់រំឬក៏ប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុទូរទស្សន៍ដែលយើងអាចធ្វើជា spot ហើយបច្ចុប្បន្ននេះគឺមានអង្គការនៅរដ្ឋាភិបាលមួយចំនួនដែលលោកក៏បានចូលរួមដែរបាទគឺថាខាងអង្គការ handicap អីនោះបាទលោកបានមានទៅថាផ្ដល់ថវិកាដើម្បីធ្វើជាវីដេអូ clip បាទធ្វើ spot អីដើម្បីផ្សាយទៅតាមវិទ្យុទូរទស្សន៍ដើម្បីឲ្យយល់ដឹងអំពីបញ្ហាការពាក់មួក
ដើម្បីការពីរូបយុវជននៅពេលដែលមានគ្រោះថ្នាក់អីតាមដូច្នេះតាមមនុស្សនោះគឺថាត្រូវមានការចូលរួមពីច្រើនស្ថាប័នបាទហើយដែលសំខាន់បំផុតគឺត្រូវតែមានការអប់រំតាំងពីក្មេងទៅបានន័យថាត្រូវតែមានការអប់រំតាំងពីក្នុងសាលាតាំងអីឲ្យវាជ្រុតជាតិតាំងពីក្មេងៗទៅបាទអញ្ចឹងដូចជាបាននិយាយគឺថាត្រូវទាំងអស់គ្នាត្រូវតែរួមគ្នាដើម្បីធ្វើឲ្យកត្តាមនុស្សនេះគឺថាស្រួលហេតុដាក់មកពីកត្តាមនុស្សនេះគឺមានការចុះថយបាទអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណលោកនូវឌ្ឍនៈអ្នកនាំពាក្យឲ្យក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាដែលជាភ្ញៀវរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅរាត្រីនេះខ្ញុំសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីបញ្ហាបំពុលអាកាសធាតុនៅក្នុងទីក្រុងប៉ារីដោយយើងមានអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាសសួស្ដីម៉ូនីកាតាំងពី 3-4 ថ្ងៃមកហើយដែលក្រុងប៉ារីរងសម្ពាធខ្លាំងដោយសារតែសារធាតុពុលក្នុងបរិយាកាសបានឡើងដល់កម្រិតខ្ពស់ខ្លាំងមែនទែនប៉ុន្តែទើបនៅថ្ងៃម្សិលមិញនេះទេដែលរដ្ឋាភិបាលបានសម្រេចចាត់វិធានការកាត់បន្ថយចរាចរណ៍យានយន្តតើវិធានការនេះមានលក្ខណៈយ៉ាងណានិងមានប្រសិទ្ធភាពយ៉ាងណាទៅសុកមិញចាម៉ូនីកាដោយប្រឈមមុខនឹងកម្រិតសារធាតុពុលខ្លាំងក្នុងបរិយាកាសនៅថ្ងៃច័ន្ទស្អែកនេះអាជ្ញាធរបារាំងបានចាត់វិធានការមួយចំនួនដូចជាមិនយកថ្លៃមធ្យោបាយដឹកជញ្ជូនសាធារណៈរថយន្តក្រុងរទេះភ្លើងក្រោមដីលើដីលក្ខណៈហ្នឹងគឺយើងជិះដោយអត់គិតថ្លៃបន្ទាប់មករដ្ឋាភិបាលបានតម្រូវឲ្យមានការបើកបរយានយន្តឆ្លាស់គ្នាពលគឺរថយន្តឬក៏ម៉ូតូដែលមានផ្លាកលេខគូត្រូវបើកថ្ងៃគូហើយបើជាលេខសេសគឺត្រូវបើកតែថ្ងៃរថយន្តដែលមានផ្លាកលេខចុងក្រោយជាលេខសេសតែប៉ុណ្ណោះប៉ុន្តែរថយន្តដែលប្រើថាមពលភ្លើងឬក៏អាគុយឬក៏រថយន្តរកស៊ីតាក់ស៊ីដឹកជញ្ជូនមនុស្សនិងរថយន្តទាំងអស់នោះឬក៏រថយន្តដែលមានដឹកផ្ទុកអ្នកដំណើរជិះជាមួយគ្នាទៅដល់3នាក់គឺមិនត្រូវបានហាមឃាត់ទេវិធានការកាត់បន្ថយចំនួនរថយានយន្តនេះធ្លាប់មានយកមកអនុវត្ត2ដងរួចមកហើយម៉ូនីកាម្ដងនៅឆ្នាំ1997និងម្ដងទៀតនៅក្នុងឆ្នាំ2014គឺឆ្នាំទៅមិញនេះឯងប្រសិទ្ធភាពគឺគេបានឃើញយ៉ាងជាក់ស្ដែងតែម្ដងគ្មានទេភាពរញ៉េរញ៉ៃហើយវាអាចកាត់បន្ថយការបំពុលបរិយាកាសទៀតបើតាមអ្នកក្រុមជំនាញគ្រាន់តែចរាចរណ៍យានយន្តនេះថយចុះតែ 18% តែប៉ុណ្ណោះបរិមាណសារធាតុពុលដែលជាសារធាតុល្អិតឆ្មាបំពុលបរិយាកាសនោះបានចុះថយដល់ទៅ 6%ចាហើយបញ្ហាបរិយាកាសបំពុលនេះនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពក្នុងនេះសូមឲ្យសុកមិញជួយរំលឹកដោយត្រួសថាតើផ្សែងពុលជាភ្នាក់ងារហានិភ័យបង្កជំងឺអ្វីខ្លះទៅសុកមិញចាម៉ូនីកាសហគមន៍អ្នកវិទ្យាសាស្ត្រគឺគាត់គ្មានសង្ស័យអ្វីសោះទៀតឡើយអំពីផលប៉ះពាល់របស់ផ្សែងពុលនៅក្នុងបរិយាកាសចំពោះសុខភាពនៅលើពិភពលោកយើងនេះម៉ូនីកាមានពលរដ្ឋអ្នករស់នៅក្នុងទីក្រុងដល់ទៅ9នាក់ក្នុងចំណោម10នាក់ឯណោះដែលរងគ្រោះត្រូវស្រូបខ្យល់ពុលចូលទៅក្នុងខ្លួនបរិយាកាសពុលនេះគឺជាភ្នាក់ងារដែលអាចបង្កឲ្យមានជំងឺមហារីកដូចជាជំងឺមហារីកសួតផ្លោកនោមជំងឺផ្លូវដង្ហើមនិងសរសៃឈាមបេះដូងនៅប្រទេសបារាំងផ្សែងពុលក្នុងបរិយាកាសនេះបានបង្កឲ្យមានមនុស្សស្លាប់មុនអាយុប្រមាណជា 42,000 នាក់ក្នុងមួយឆ្នាំនិងបំផ្លាញលុយសម្រាប់យកទៅព្យាបាលជំងឺដែលមានពាក់ព័ន្ធទៅនឹងខ្យល់បរិយាកាសពុលនោះអស់ប្រមាណពី825លានទៅ1,700លានក្នុងមួយឆ្នាំនេះមិនរាប់អំពីផ្សែងពុលដែលមានជាប់ជាប្រចាំក្នុងកម្រិតទាបចំពោះសុខភាពរបស់ប្រជាពលរដ្ឋទូទៅផងបារាំងហាក់ដូចជាកំពុងតែជួបគ្រោះផ្សែងពុលញយឡើងដោយកាលពីឆ្នាំទៅប៉ារីក៏បានចាត់វិធានការដូចគ្នានេះប៉ុន្តែទោះជាយ៉ាងដូចនេះក្តីក៏ប៉ារីមិនត្រូវបានគេចាត់ទុកជាទីក្រុងពុលខ្លាំងឡើយនៅលើពិភពលោកហេតុអ្វីទៅសុកមិញចាមែនហើយប៉ារីមិនត្រូវបានគេចាត់ទុកថាជាក្រុងដែលពុលខ្លាំងជាងគេបំផុតមួយនៅលើពិភពលោកទេបើទោះបីជាយើងនិយាយអំបញ្ញមិញថាក្នុងរយៈ2-3ថ្ងៃនេះកម្រិតសារធាតុពុលឆ្មាតូចល្អិតបានឡើងដល់កម្រិតហួសការកំណត់របស់អង្គការសុខភាពពិភពលោកហើយនឹងប្រហែលថ្ងៃមុននេះវាមានជាតិពុលនោះខ្លាំងជាងទីក្រុងធំរបស់ចិនដែលល្បីថាពុលខ្លាំងនោះទៅទៀតផងជាមធ្យមម៉ូនីកានៅស្រុកបាណាមនំសារធាតុពុលឆ្មាមីក្រូប៉ាร์តិគីលបានឡើងពេលខ្លះលើកកន្លែងខ្លះលើសពី80មីក្រូក្រាមក្នុង1ម៉ែត្រគូបខ្យល់ខ្លះទៀតឡើងដល់ទៅ120មីក្រូក្រាមក្នុង1ម៉ែត្រគូបក៏ប៉ុន្តែគេអាចប្រៀបធៀបជាមួយនឹងបរិមាណពុលនៅក្នុងមិនអាចប្រៀបធៀបគ្នាបានទេយ៉ាងណាក៏ដោយក៏វានៅតែតិចជាងបណ្ដាក្រុងផ្សេងនៅក្នុងតំបន់អាស៊ីបើយើង
យើងនិយាយថាតិចនេះគឺដោយសារសំអាងថាកាលពីឆ្នាំខែឧសភាឆ្នាំ2014អង្គការសុខភាពពិភពលោកបានផ្សព្វផ្សាយទិន្នន័យស្ដីអំពីមធ្យមភាពប្រចាំឆ្នាំអំពីគុណភាពខ្យល់បរិយាកាសនៅក្នុងក្រុងចំនួន 1600 របស់ប្រទេសចំនួន 90 អង្គការបានកំណត់ថាបរិមាណបណ្ដុំសារធាតុពុលដែលជាសារធាតុល្អិតឆ្មាឆ្មបំផុតត្រូវនៅក្នុងខ្យល់នោះត្រូវមានជាមធ្យមក្នុងមួយឆ្នាំត្រឹមតែ20 មីក្រូក្រាមក្នុង1ម៉ែត្រគីខ្យល់តែប៉ុណ្ណោះទើបមិនបង្កឲ្យមានគ្រោះថ្នាក់ដល់សុខភាពខ្ញុំសូមបញ្ជាក់ថាអាសារធាតុល្អិតឆ្មាឆ្វបំផុតនោះគឺមើលស្ទើរតែមិនឃើញនឹងភ្នែកគេហៅតាមភាសាបច្ចេកទេសថា PM10 ដែលមានទំហំទូចមែនទែនគឺស្មើនឹង 0.01 ឬក៏ទូចជាង 0.01 មីលីម៉ែត្រទៅទៀតហើយបើយើងនិយាយប្រៀបធៀបទៅនឹងលក្ខណៈទូទៅនៅទីក្រុងប៉ារីសទាំងមូលនឹងជាក្នុងបរិមាណមធ្យមប្រចាំឆ្នាំប៉ារីសមានកម្រិតជាតិពុលល្អិតធាតុឆ្មានេះត្រឹមតែ24 មីក្រូក្រាមក្នុង1ម៉ែត្រគីខ្យល់តែប៉ុណ្ណោះគឺមានន័យថាលើសកម្រិតរបស់អង្គការសុខភាពដែលពិភពលោកកំណត់ឲ្យតែបន្តិចទេវាតិចជាងឆ្ងាយណាស់បើយើងប្រៀបធៀបទៅនឹងក្រុមមួយចំនួននៅអាស៊ីដូចជានៅប្រទេសប៉ាគីស្ថានដែលនៅក្នុងក្រុងខ្លះកម្រិតសារធាតុពុលនិងសារធាតុអាឡិតនេះមានដល់ទៅ540 មីក្រូក្រាមក្នុង1ម៉ែត្រគីខ្យល់ឬក៏នៅប្រទេសឥណ្ឌាដល់ទៅ329 មីក្រូក្រាមក្នុង1ម៉ែត្រគីខ្យល់ឯចំណែកចិនវិញដែលអាជ្ញាធរបានចាត់ទុកការប្រយុទ្ធប្រឆាំងនឹងការបញ្ចេញផ្សែងពុលនៅក្នុងបរិយាកាសគឺជាអត្ថប្រយោជន៍ដ៏ចម្បងមួយនោះមានបរិមាណធាតុពុលក្នុងខ្យល់ជាមធ្យមក្នុងមួយឆ្នាំពី100ទៅ150 មីក្រូក្រាមក្នុង1ម៉ែត្រគីខ្យល់ឯនោះម៉ូនីកាចាអរគុណសុកមិញចំពោះបទអន្តរាគមន៍នៅថ្ងៃនេះបទយូហ្គា នៅក្នុងរដូវប្រាំងនេះប្រសិនជាគេធ្វើដំណើរចេញពីភ្នំពេញទៅខេត្តស្រុកនានាគេឃើញវាលស្រែក្នុងប្រទេសកម្ពុជាមានសភាពស្ងួតហួតហែងកសិករនិយាយថាការដាំដុះរបស់ពួកគាត់អាចធ្វើបានតែរដូវវស្សារដូវប្រាំងគ្មានប្រភពទឹកនៅពេលមិនអាចពឹងលើរបរកសិកម្មបានធ្វើឲ្យមានចលនាចំណាក់ស្រុកទៅរករបរផ្សេងចិញ្ចឹមជីវិតបើមិនទៅថៃទៅម៉ាឡេធ្វើខ្ញុំគេកសិករខ្មែរត្រូវទៅរកមុខរបរតាមតំបន់ទេសចរដែលមាននៅក្នុងប្រទេសដូចជាខេត្តសៀមរាបខេត្តព្រះសីហនុដំណើរវិញបានជួបសន្ទនាជាមួយអ្នករត់ម៉ូតូឌុបអ្នកម៉ាសានិងអ្នកដើរលក់មឹកអាំងលើឆ្នេរសមុទ្រក្នុងខេត្តព្រះសីហនុជុំវិញជីវភាពពួកគាត់ជីវភាពដែលពួកគេបង្ខំធ្វើចំណាក់ស្រុកពីភូមិដែលសារមិនអាចពឹងលើរបរកសិកម្មដូច្នេះសូមបញ្ជាស្ដាប់ដូចតទៅជំរាបសួរលោកថាបាទជំរាបសួររហូតមកដល់ម៉ោង5កន្លះជាងហើយលោករត់ម៉ូតូតាំងពីព្រឹកមកដល់ម៉ោង5ហ្នឹងឃើញថាបានច្រើននេះបានលុយច្រើនបានលុយ 30000 រាល់ថ្ងៃបាន 30000 ហ្នឹងឬក៏យ៉ាងម៉េចហួយមិនទៀងចង្កោះ 20000 ជាងចង្កោះ 10000 ជាងចង្កោះអាចដល់ទៅ 4-50000 អញ្ចឹងទេបងមួយថ្ងៃលោករត់ម៉ូតូប្រហែលម៉ោងណានៅកំពង់សោមចាប់ពីម៉ោង 6 រហូតដល់ជិតម៉ោង 2:10 យប់ក្នុងការរត់ម៉ូតូឌុបហ្នឹងលោកអង្គុយទៅលើម៉ូតូហ្នឹងមួយថ្ងៃទៅល្ងាចឬក៏ត្រូវជិះខ្វែអត់ស្វែលបងស្វាលគឺមិនដឹងស្វាលទៅណាកន្លែងណាក៏មានម៉ូតូដែរដល់អញ្ចឹងគួយតែម្ដុំបាទមើលគេមកចុះមកមុខផ្ទះហើយហ្នឹងហៅគេទៅបាទមួយថ្ងៃបាន 20000 30000 ប៉ុណ្ណាចាយរស់ទេបានតែមូលអត់សល់ឥឡូវនេះយើងសង្កេតឃើញថាមានចំនួនភ្ញៀវទេសចរកើនឡើងនៅកំពង់សោមមានភ្ញៀវច្រើនឡើងបាទមានភ្ញៀវបរទេសបាទចំណូលលោកត្រូវបានកើនទេឬក៏នៅដដែលទេបើប្រៀបធៀបប្រហែលឆ្នាំមុនយើងកើនជាងមុនតិចបងបានឥឡូវចុះសាងចុះឆោតទៅយើងបានកម្រៃមកក្រែលមកវាបានមកដោះស្រាយជីវភាពរួយកូនរៀនកូនអីទៅចំនួនភ្ញៀវទេសចរគេមកច្រើនអញ្ចឹងគេចាយលុយច្រើនដែរឬក៏អត់ទេតាមលោកសង្កេតឃើញចេះចាយច្រើនដែរបងចាយដោយមនុស្សដែរទេអ្នកខ្លះគេកម្រិះយើងអ្នកខ្លះគេទលាយើងទៅណាព្រោះខ្លះដឹកមក3ហ្នឹងទៅគេឲ្យ$2ឬ$3អ្នកខ្លះ3000 5000ហ្នឹងតាមបរទេសដែរតាមមនុស្សតាមនេះគេហ្នឹងភ្ញៀវដែលជិះម៉ូតូលោកភាគច្រើនជាភ្ញៀវខ្មែរឬក៏ភ្ញៀវបរទេសជាច្រើនខ្មែរបរទេសមួយថ្ងៃគាត់បានដឹកបានពីវិជើងទេចំនួនទេសចរកើនឡើងលោកយល់ថាភ្ញៀវទេសចរដែលមកខេត្តព្រះសីហនុនឹងជួយឲ្យអ្នករស់នៅខេត្តព្រះសីហនុនឹងកើនសេដ្ឋកិច្ចជីវភាពជាធូរធារអីទេឬក៏ធូរធារទៅម្ចាស់សន្តាគារម្ចាស់ផ្ទះសំណាក់ឬក៏អ្នកមានអាជីវកម្មអីសម្រាប់ប្រជាជនអត់ទទួលបានពីវិស័យទេសចរខ្ញុំថាមានផលប្រយោជន៍ច្រើនបងបានជិះចូលមកអញ្ចឹងទៅបានផលប្រយោជន៍បាននិយាយរួមទៅទាំងអ្នកលក់អីវ៉ាន់ផ្ទះសំណាក់អ្នករត់តុកអីរួមក៏បានសព
มันท่าเนี่ยนะก่อนตะเกียบบ้านตะจันเฉินนี่บ้างนะบ้านริจมเรินสอบบ้างខ្ញុំដឹងថាលោកអញ្ជើញមកពីខេត្តព្រៃវែងតាមពិតនៅក្រុងប្រសិទ្ធនុនេះមិនមែនជាស្រុកកំណើតលោកទេលោកធ្វើចំណាក់ស្រុកមកពីខេត្តព្រៃវែងមករករត់ម៉ូតូឌុបនៅខេត្តប្រសិទ្ធនុហ្នឹងហើយអីបានលោកធ្វើចំណាក់ស្រុកទៅមកពីយើងនៅស្រុកស្រែអត់មានអីធ្វើតែធ្វើស្រែហើយខាងខ្ញុំធ្វើស្រែហើយគឺចាប់មកเลยមានការងារធ្វើហើយកាលពីនោះក៏រត់ទៅថៃអស់ហើយស្រុកស្ងាត់ស្រៀបនៅយាយក្មេងៗទូចទេមានន័យថាលោករកទទួលទាននៅខេត្តប្រសិទ្ធនុនេះ3-4 ខែបានទៅធ្វើចំការបានដល់ចូលឆ្នាំហើយទៅធ្វើស្រែម្ដងទៅធ្វើស្រែហើយមកវិញហើយដល់មានរវល់អីចឹងទៅអាចទៅមកដងទៅមកនិយាយរួមទៅមិនកំណត់ទេប្រពន្ធកូនរបស់លោកយកមករស់នៅក្នុងខេត្តប្រសិទ្ធនុនេះបាទរស់នៅសមរម្យទេចំណូលមួយថ្ងៃ3-4 ម៉ឺននិយាយរួមទៅដូចថាពីដំបូងថាវាមិនសល់មកគាត់បានសមរម្យមកគាត់ថាវាឈឺវាអីតិចតួចទៅយើងចាប់ដែរហ្នឹងហើយកូនបានទៅរៀនសូត្រអីទេបានទៅរៀន3នាក់ហើយគ្រួសារលោកធ្វើអីនៅនេះនៅផ្ទះបាទនៅផ្ទះណាំបាយអត់មានមុខរបរមានមុខរបរអ្នករត់ម៉ូតូឌុបអ្នករត់ម៉ូតូកង់3នៅខេត្តប្រសិទ្ធនុឃើញថាច្រើនឡើងនៅកន្លែងណាក៏មាននៅកាយណាក៏មានអាចថាជាការប្រឈមជាឧបសគ្គនេះក្នុងការអ្នកប្រកបរបរច្រើនពេកយ៉ាងហ្នឹងការអត់អីទេព្រោះគ្នានៅស្រុកក៏គ្មានមុខរបរដែរគេខ្ញុំអញ្ចឹងចេះប្រាស់មកបាទភាគច្រើនពួកគាត់ជាអ្នកចំណាក់ស្រុកបាទអ្នកចំណាក់ស្រុកទេអ្នករត់ម៉ូអ្នករត់ម៉ូតូហ្នឹងមិនមែនអ្នកនៅក្នុងសមហ្នឹងទេព្រោះអ្នកក្នុងសមគេមិនរត់ទេព្រោះគេមានលោកថាលោកមានដីធ្វើស្រែធ្វើចំការធ្វើស្រូវនៅខេត្តព្រៃវែងដែរប៉ុន្តែហេតុអីបាននៅតែមកនេះដោយសារមិនដីតិចឬក៏ដីតិចហ្នឹងហើយដីមហត្តាយើងហូបគាត់មិនធ្វើស្រែហើយរត់ម៉ូតូធ្វើស្រែហើយរត់ម៉ូតូក្រៅទៅពីដីស្រែតូចមានអីផ្សេងទៀតដែលធ្វើឲ្យលោកមិនអាចនៅក្នុងស្រុកភូមិបានអត់មានទេអត់មានបញ្ហាអីទេព្រោះគាត់ថាយើងដីស្រែយើងវាមានមហត្តាដល់អញ្ចឹងហើយផលវាបានតិចបាទដល់អញ្ចឹងក៏ស្រ័យជីវភាពអត់គ្រាន់ព្រោះយើងនៅស្រុកស្រែព្រោះយើងធ្វើស្រែហើយយើងលក់ស្រូវអាហ្នឹងបានលក់ស្រូវចាយខ្លាំងទៅព្រោះថាយើងអត់មានស្រូវលក់ផងបានចាយយើងមិនមកចំណូលក្រៅយើងចាយហ្នឹងណា1ហិកតាហ្នឹងហូបអត់គ្រប់ទេហូបមិនគ្រប់ទេបានផលប៉ុន្មាន1ហិកតា1ហិកតានិយាយរួមទៅបានហើយ1តោនជាងទៅប៉ុណ្ណឹង1តោនជាងហូបមិនគ្រាន់ទេ1តោនជាងបើក្នុងគ្រួសារខ្ញុំមើល3តោនបាទហូបបានហូបគ្រាន់អូមើលប៉ះ8នាក់ក្នុងគ្រួសារចុះខេត្តអីបានលោកមិនធ្វើស្រូវ2ដងក្នុងមួយឆ្នាំធ្វើកើតណាមួយដីខ្ញុំហ្នឹងវាឆ្ងាយពីទន្លេផងឆ្ងាយពីបឹងឆ្ងាយរាប់គីឡូអត់មាននៅចិត្តបឹងទេបាទហើយតអញ្ចឹងណាមួយវាកដោច្រើនផងហ្នឹងគេអត់ដែរធ្វើទេស្រុកហ្នឹងធ្វើតែម្សាហើយចប់លែងចោលដីនឹងដល់ខែផ្សារធ្វើម្សាទៅចប់ទៀតធ្វើតែប៉ុណ្ណឹងអញ្ចឹងអ្នកភូមិរបស់លោករស់យ៉ាងម៉េចទៅចឹងគ្រប់គ្នាអ្នកភូមិនិយាយចឹងថ្មីគេមិននៅទេទៅថៃទៅអស់ទៅនៅចាស់ហើយចាស់ទៅធម្មតារបស់គាត់ហើយគាត់មិនដឹងទៅណាគាត់នៅចាំផ្ទះចាំអីហ្នឹងទៅមកក្មេងមកសវាខ្ញុំមិនណាគេនៅទេគេទៅអស់ហើយអូនខ្ញុំមិនដឹងគាត់ទៅថៃចូលមកស្រុកខ្ញុំមកភូមិខ្ញុំជិតជាង100នាក់ហើយក្រឹមក្រហមគ្មានធម្មជាតិមិនទីអនិច្ចាកណ្ដាលអន្តរាសំទូនសំណាប់បដរៀបសាស្ដាយមិនទេព្រះអើយអ្នកប្រាសាដូចបងហើយប្រហែលអ្នកទេគាត់ក្នុងស្រីនេះច្រើនណានិយាយរួមអ្នកម៉ាសាច្រើនជាងគេច្រើនជាងអ្នកលក់អីធម្មអ្នកលក់អីផ្សេងក្នុងនាមយើងជាអ្នករករបរទទួលទានតិចតួចអ្នកលក់មឹកតាមកញ្ឆេងអ្នកម៉ាសាអ្នកអីចឹងណាវារីកចម្រើនតាមចំនួនទេសចរហ្នឹងទេបានតិចតួចដែរព្រោះអ្នកស៊ីច្រើនហើយពួកគាត់មកពីខេត្តផ្សេងហ្នឹងទេខ្លះមកតាមជនបទយ៉ាងគ្នាអ្នកអត់ចេះមកចឹងណាមកខែប្រាំងមក3ខែចឹងទៅវិញទៅធ្វើស្រែធ្វើចការចឹងទៅហើយបងជួយមកពីណាដែរខ្ញុំមកពីកពតធ្វើស្រែធ្វើចការចឹងដែរឬក៏អត់ទេខ្ញុំធ្វើតាហើយបានមកមិននៅធ្វើស្រែចំការទៀតហើយចាំបាច់មកដល់នេះមករលុយខ្លះគ្រាន់បានកូនរៀនធ្វើស្រូវហ្នឹងមិនធ្វើបានតែម្ដងអត់ធ្វើ2ដងទេធ្វើបានតែម្ដងណាធ្វើ2ដងអត់បានទេអត់បានវាអត់សមមានទឹក
ពីខាងខេត្តកពតហ្នឹងវាអត់មានបឹងមានអីចឹងណាមានទឹកបន្លែទូចៗចឹងធ្វើបានតែម្ដងលក់តាមវិញសុខាមតាន់បើតាន់ធ្វើនោះហើយគេធ្វើឡើងសាំងពេលពេញតាំងបដៅដៅដងសុខាឃើញថារីកចម្រើនអីទេជីវភាពគូទៅអីប្រចាំមកហូបមកគេវាទៅប្រាក់គេថៃទៀតបើយើងលក់ងណានេះចូលដើមនេះលក់អត់ស្នេហ៍អត់បានបើលក់អស់ជានេះបាន30000 25,000បានរួមមកគេដោយមន់ទេជីវិតអ្នកស្រែមានទេទឹកក្តីស្រមឹកខំធ្វើការទាំងការទុករំពឹងសង្ឃឹមនេះប្រវត្តិសាស្ត្រពិភពលោកនៅក្នុងនីតិប្រវត្តិសាស្ត្រពិភពលោករបស់យើងនៅសប្តាហ៍នេះសេងឌីណាសូមបន្តរៀបរាប់អំពីសង្គ្រាមកូរ៉េកាលពីឆ្នាំ1950ដល់ឆ្នាំ1953ដែលសូមលើកឡើងអំពីអន្តរាគមន៍របស់ចិនកុម្មុយនីសដើម្បីជួយកូរ៉េខាងជើងដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅនៅខែមិថុនាឆ្នាំ1950នៅក្នុងពេលដែលសហភាពសូវៀតធ្វើពហិការមិនចូលរួមប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចឲ្យប្រទេសជាសមាជិកធ្វើអន្តរាគមន៍យោធាជួយដល់កូរ៉េខាងត្បូងដែលកំពុងតែទទួលរងនឹងការឈ្លានពានពីសំណាក់កូរ៉េខាងជើងនៅក្នុងចំណោមប្រទេសចំនួន14ដែលបានសម្រេចចូលរួមជាមួយអាមេរិកដើម្បីបញ្ជូនទ័ពទៅកាន់ឧបទ្វីបកូរ៉េគឺឃើញមានប្រទេសលោកខាងលិចដូចជាបារាំងអង់គ្លេសកាណាដានិងអូស្ត្រាលីជាដើមហើយនៅក្នុងតំបន់អាស៊ីគេឃើញមានប្រទេសពីរគឺហ្វីលីពីននិងប្រទេសថៃនិយាយជារួមគឺសុទ្ធសឹងតែជាប្រទេសដែលស្ថិតនៅក្នុងប្លុកសេរីជាមួយនឹងសហរដ្ឋអាមេរិកគឺជាសរុបកងកម្លាំងរបស់អង្គការសហប្រជាជាតិដែលចូលរួមនៅក្នុងប្រតិបត្តិការនៅកូរ៉េមានចំនួនប្រមាណជា30,000 នាក់ហើយត្រូវដាក់ឲ្យស្ថិតនៅក្រោមបញ្ជារបស់មេទ័ពអាមេរិកគឺឧត្តមសេនីយ៍ Douglas MacArthur ដែលនៅពេលនោះគឺជាមេបញ្ជាការកងទ័ពអាមេរិកប្រចាំប្រទេសជប៉ុននៅក្នុងពេលដែលអង្គការសហប្រជាជាតិកំពុងតែប្រម៉ែប្រមូលកម្លាំងទ័ពឧត្តមសេនីយ៍ Douglas MacArthur បានបញ្ជូនកងទ័ពអាមេរិក4កងពលដែលកំពុងប្រចាំការនៅមូលដ្ឋានទ័ពនៅក្នុងប្រទេសជប៉ុនឲ្យទៅជួយកងទ័ពកូរ៉េខាងត្បូងដើម្បីការពារទីតាំងចុងក្រោយគឺទីក្រុងពូសានដែលកំពុងតែស្ថិតនៅក្រោមការឡោមព័ទ្ធរបស់កងទ័ពកូរ៉េខាងជើងអ្វីត្បិតតែមានចំនួនទ័ពតិចជាងអាមេរិកនិងកូរ៉េខាងត្បូងបានទទួលជោគជ័យក្នុងការការពារក្រុងពូសានមិនឲ្យធ្លាក់ក្នុងដៃកូរ៉េខាងជើងក៏ប៉ុន្តែជោគជ័យនេះបានមកដោយចំណាយអាយុជីវិតទាហានយ៉ាងច្រើនសន្ធឹកសន្ធាប់នៅថ្ងៃទី15ខែកញ្ញាឆ្នាំ1950នៅក្នុងពេលដែលកងទ័ពកូរ៉េខាងជើងកំពុងតែជាប់ដៃនៅក្នុងសមរភូមិនៅឯពូសានដែលនៅចុងខាងជើងឧបទ្វីបកូរ៉េឧត្តមសេនីយ៍ MacArthur បានបញ្ជូនទាហាន 40,000 នាក់រួមជាមួយនឹងទាហានកូរ៉េខាងត្បូងជាង 8,000 នាក់ឲ្យធ្វើដំណើរតាមនាវាបើកការវាយលុកចូលតាមកំពង់ផែក្រុង Incheon ដើម្បីកាត់ផ្តាច់ផ្លូវដឹកជញ្ជូនភស្តុភារនិងទ័ពជំនួយរបស់កូរ៉េខាងជើងជោគជ័យរបស់កងទ័ពអាមេរិកនៅ Incheon បានធ្វើឲ្យកងទ័ពកូរ៉េខាងជើងធ្លាក់ចុះទន់ខ្សោយយ៉ាងខ្លាំងហើយបូករួមជាមួយនឹងការវាយបកយ៉ាងកំហុកពីសំណាក់សហរដ្ឋអាមេរិកនៅឯសមរភូមិពូសាននោះផងកងទ័ពកូរ៉េខាងជើងក៏ត្រូវបែកខ្ចាត់ខ្ចាយដោយនាំគ្នាដកថយឆ្លងខ្សែស្រោបទី38ត្រឡប់ចូលទៅក្នុងទឹកដីកូរ៉េខាងជើងវិញនៅថ្ងៃទី27ខែកញ្ញាកងទ័ពអាមេរិកនិងកូរ៉េខាងត្បូងបានវាយដណ្ដើមកាន់កាប់រដ្ឋធានីសេអ៊ូលហើយកូរ៉េខាងត្បូងក៏ត្រូវបានរំដោះពីកូរ៉េខាងជើងមកវិញបានទាំងស្រុងក៏ប៉ុន្តែអាមេរិកមិនចង់បញ្ឈប់តែត្រឹមនេះទេដោយនៅពេលនោះរដ្ឋាភិបាលរបស់លោក Harry Truman ចង់ឆ្លៀតក្នុងពេលកងទ័ពកូរ៉េខាងជើងកំពុងតែធ្លាក់ចុះទន់ខ្សោយបើការវាយលុកសម្ដៅផ្ដួលរំលំរបបកុម្មុយនីសនៅភ្យុងយ៉ាងហើយបង្រួបបង្រួមឧបទ្វីបកូរ៉េមកជាប្រទេសតែមួយឡើងវិញនៅក្រោមការដឹកនាំរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅថ្ងៃទី1ខែតុលាឆ្នាំ1950
នៅពេលដែលកងទ័ពអាមេរិកនិងកូរ៉េខាងត្បូងវាយលុកឆ្លងខ្សែស្របទី38ចូលឈ្លានពានកូរ៉េខាងជើង Stalin បានផ្ញើ Telegram ទៅ Macedon និង Chu Enlai ស្នើសុំឲ្យចិនបញ្ជូនទ័ពទៅជួយកូរ៉េខាងជើងក៏ប៉ុន្តែក្នុងពេលជាមួយគ្នាប្រមុខដឹកនាំសហភាពសូវៀតក៏បានបញ្ជាក់ផងដែរថាកងទ័ពសូវៀតនឹងមិនចូលធ្វើអន្តរាគមន៍ដោយផ្ទាល់នៅក្នុងសង្គ្រាមនេះទេក្រោយពីបានប្រជុំជជែកគ្នាអស់រយៈពេលជាច្រើនថ្ងៃមេដឹកនាំបកកុម្មុយនីសចិនក៏បានឯកភាពគ្នាថាទឹកដីកូរ៉េខាងជើងគឺជាតំបន់ត្រណប់ដ៏សំខាន់មួយសម្រាប់ការពារប្រទេសចិនពីការគំរាមកំហែងរបស់អាមេរិកប្រសិនបើកូរ៉េខាងជើងត្រូវអាមេរិកវាយដណ្ដើមកាន់កាប់បានកងទ័ពអាមេរិកនឹងអាចមានវត្តមាននៅព្រំដែនចិនហើយក្នុងជំហានបន្តមកទៀតគឺទឹកដីចិនដែលអាចនឹងត្រូវប្រឈមមុខនឹងការឈ្លានពានពីសំណាក់សហរដ្ឋអាមេរិកដូច្នេះចិនត្រូវតែធ្វើអន្តរាគមន៍យោធានៅកូរ៉េដើម្បីបញ្ជាសេណារីយ៉ូដ៏គ្រោះថ្នាក់នេះចិនក៏បានចាប់ផ្ដើមចល័តទ័ពឲ្យទៅកាន់តំបន់ព្រំដែនជាប់ជាមួយនឹងប្រទេសកូរ៉េខាងជើងនៅថ្ងៃទី19ខែតុលាឆ្នាំ1950កងទ័ពអាមេរិកបានយាយចូលកាន់កាប់ក្រុងព្យុងយ៉ាងហើយថ្ងៃដដែលនោះកងទ័ពចិនដែលមកស៊ីតុងហៅថាជាកងទ័ពស្ម័គ្រចិត្តហើយមានចំនួនប្រមាណជា 130,000 នាក់ក៏បានឆ្លងទន្លេយ៉ាលូដែលជាខ្សែទឹកបែងចែកព្រំដែនរវាងចិននិងកូរ៉េខាងជើង4ថ្ងៃក្រោយមកគឺនៅថ្ងៃទី25ខែតុលាកងទ័ពចិនក៏បានចាប់ផ្ដើមបើកការវាយប្រហារទៅលើកងទ័ពកូរ៉េខាងត្បូងនិងកងកម្លាំងអាមេរិកដែលស្ថិតនៅក្បែរព្រំដែនចិនកូរ៉េនៅក្នុងរយៈពេល2ខែបន្តមកទៀតកងទ័ពអាមេរិកដែលមិនសូវស្គាល់កងទ័ពចិនហើយព្រមទាំងមើលស្រាលចិនផងនោះក៏ត្រូវទទួលបរាជ័យជាបន្តបន្ទាប់នៅស្ទើរតែគ្រប់សមរភូមិហើយបូករួមជាមួយនឹងការចូលមកដល់នៃរដូវរងាដែលស្ថិតតណ្ហាភាពចុះត្រជាក់ក្រោម0 អង្សាផងនោះទាហានអាមេរិកដែលមិនបានត្រៀមខ្លួនសម្រាប់សមរភូមិនៅក្នុងរដូវត្រជាក់ក៏ចាប់ដើមធ្លាក់ចុះទន់ខ្សោយហើយត្រូវបង្ខំចិត្តវាយដកថយឆ្ពោះទៅកាន់ខ្សែស្របទី38វិញគិតត្រឹមថ្ងៃទី5ធ្នូក្រុងព្យុងយ៉ាងត្រូវបានចិនវាយដណ្ដើមកាន់កាប់ហើយនៅពាក់កណ្ដាលខែធ្នូកងទ័ពអាមេរិកនិងសហព័ន្ធមិត្តក៏បានដកថយចេញពីកូរ៉េខាងជើងឆ្លងខ្សែស្របទី38វិលត្រឡប់ចូលទៅក្នុងទឹកដីកូរ៉េខាងត្បូងវិញនៅឯទីក្រុងញូវយ៉កក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបើកកិច្ចប្រជុំដែលមានវត្តមានគណៈប្រតិភូពិសេសរបស់ចិនដើម្បីព្យាយាមស្វែងរកដំណោះស្រាយបញ្ចប់សង្គ្រាមកូរ៉េក៏ប៉ុន្តែនៅពេលនោះគឺដល់វេនចិនវិញម្ដងដែលមិនចង់បញ្ចប់សង្គ្រាមនៅត្រឹមខ្សែស្របទី38ចិនដែលយល់ថាខ្លួនកំពុងតែមានព្រៀបលើកងទ័ពអាមេរិកក៏ចាប់ផ្ដើមមានគំនិតចង់បន្តវាយលុកចូលឈ្លានពានទៅលើកូរ៉េខាងត្បូងដើម្បីឆ្ពោះទៅបង្រួបបង្រួមកូរ៉េដាក់ឲ្យស្ថិតនៅក្រោមការដឹកនាំរបស់រដ្ឋាភិបាលកុម្មុយនីសដឹកនាំដោយគីមអ៊ីលសុងចិនបានបដិសេធមិនទទួលយកបទចម្បាញ់ដែលស្នើឡើងដោយអង្គការសហប្រជាជាតិហើយក៏បានបើកការវាយលុកឆ្លងខ្សែស្របទី38រហូតវាយយកបានក្រុងសេអ៊ូលនៅថ្ងៃទី4ខែមករាឆ្នាំ1951ប្រឈមមុខនឹងបរាជ័យនេះមេដឹកនាំអាមេរិកក៏បានចាប់ផ្ដើមគិតគូរពិចារណាចង់បើកធ្វើសង្គ្រាមទៅលើចិនដោយពេញទំហឹងពលគឺធ្វើការវាយប្រហារទៅលើទឹកដីចិនដោយផ្ទាល់ដោយមិនមែនកម្រិតសមរភូមិនៅត្រឹមតែក្នុងឧបទ្វីបកូរ៉េដូចដែលគេធ្វើនាពេលកន្លងមកក៏ប៉ុន្តែគ្រប់គ្នាសុទ្ធតែដឹងថាចិនគឺជាសព្វនិមិត្តរបស់សហភាពសូវៀតដូច្នេះប្រសិនបើអាមេរិកប្រកាសសង្គ្រាមលើចិនសហភាពសូវៀតក៏ប្រហែលជានឹងចូលមកជួយចិនហើយដល់នៅពេលនោះសង្គ្រាមកូរ៉េដែលពីដំបូងគ្រាន់តែជាសង្គ្រាមស៊ីវិលមួយនោះអាចនឹងរុញច្រានពិភពលោកឲ្យធ្លាក់ទៅក្នុងមាត់ជ្រោះនៃសង្គ្រាមលោកជាលើកទី3 លោកអ្នកនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង 7 ព្រឹកស្អែកបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងសូមអរគុណអង្គវិសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុ